រដ្ឋភាពអឺរ៉ុបនៅថ្ងៃទី13ខែកញ្ញានេះនឹងធ្វើការបោះឆ្នោតមួយឬការសម្រេចចិត្តថាតើត្រូវហាមឃាត់ការកាប់ឈើយកមកធ្វើអុសឬប្រើជាធមពុលដែរឬក៏យ៉ាងណាខណៈពុរដ្ឋប្រទេសខ្លះនៅអឺរ៉ុបកំពុងងាកទៅរកការកាប់ប្រៃយកមកធ្វើអុសប្រជាជនមុខនឹងវិបាតធមពុលធ្ងន់ធ្ងរនេះបាទតាមការចែងផ្សាយដោយសារព័ត៌មានអូធី នៅមុនការបោះឆ្នោតមកដល់ប្រទេសអឺរ៉ុបមួយចំនួនដែលកំពុងប្រឈមមុខនឹងវិបត្តធមពុលធ្ងន់ធ្ងរក្នុងដំបន់អឺរ៉ុបខាងជើងនិងអឺរ៉ុបកណ្តាលបានជំទាស់នឹងសំណើពពព័ន្ធនៃការអនុញ្ញាតឲ្យកាប់ឈើយកមកធ្វើអុសឬប្រើប្រាស់ជាធមពុលប្រចាំមុខនិងរដូវរងាដែលកាន់តែខិតជោមកដល់នៅប៉ុន្មានខែខាងមុខនេះក៏បញ្ជាក់ថាក្រមអ្នកការពីបរិស្ថានបារីគុនយ៉ាងខ្លាំងលើសំណើរបស់សហភាពអឺរ៉ុបខាងលើដោយពួកគេយល់ថាការដុតឈើឬអុសអាចនឹងបង្កគ្រោះថ្នាក់ដល់បរិស្ថានជាងជំហិអន្តរៈភូសិ